បងប្អូននេះគឺជាកាពឹសអ៊ំបាទដែលអ៊ំគាត់លក់នៅក្នុងផ្សារឲ្យខ្ញុំទិញមកទិញមកដើម្បីលីងហើយលីងនេះគឺលីងតិចទេដោយសារតែខ្ញុំឈឺកញ៉ាំអត់កើតទេគឺលីងនេះលីងឲ្យកាមេរ៉ាមែនរបស់យើងញ៉ាំជំនួសខ្ញុំតាមពិតខ្ញុំទិញមកច្រើនដែរបាទកាពឹសនេះណាបាទបាទកាពឹសបាទអ៊ំក៏លក់នៅក្នុងផ្សារហើយយើងជួយទិញគាត់ហើយយកមកលីងញ៉ាំអស្ដាយញ៉ាំខ្លួនឯងអត់កើតហើយសំខាន់គឺចូលចិត្តគឺយើងអាចថាយើងញ៉ាំ លេងលេងក៏បានយើងអាចញ៉ាំជាមួយបាយក៏បានដែរអ្វីដែលសំខាន់គឺយើងបន្ថែមជាមួយនឹងម្ទេសនេះបងប្អូនថែមម្ទេសចេញមកចុងក្រោយណារួចរាល់ហើយហើយយើងរំទៅយើងបើចំណងចំណូលចិត្តយើងយើងចង់បន្ថែមជាមួយស្លឹកខ្ទឹមក៏បានខ្ញុំចូលចិត្តស្លឹកខ្ទឹមគ្រាន់ថា admin ខ្ញុំហ្នឹងក៏អត់ចេះស្លឹកខ្ទឹមអញ្ចឹងខ្ញុំខ្ជិលដាក់អញ្ចឹងតែប៉ុណ្្នេះរួចហើយកាពឹសអ៊ំមកយើងនេះបងប្អូនឃើញទេបាទរសជាតិបាទកាយ5កប់សេរី ចឹងបងប្អូនអាចទៅរកទិញបានកាពឹសអ៊ំក៏លក់នៅក្នុងផ្សារណាបាទនិយាយរួមទៅក៏ធានាថាកាពឹសយើងពេលដែលលីងហើយគឺចាប់មាត់ជីបជីបហ្មងណាបាទ។